Namo tassa bhagavato arahato sammasambuddhassa. Namo bhagavato arahato sammasambuddhassa. Namo tassa bhagavato sama sampun dasa tang rahati kona sang yotang podang serasana miyam dang ime sakare api poca yami tang swakata tikona sang yotang tamang serasana mang ime sakare api poca yami tang sopadepana tikona sang yotang tang sang khang namiyami tang cha sang khang imehe sakare apipojayami chi patham tul preah bangkum khnyom prakaruna som kambang anjili namaskā aun kai thvai bangkum chumpoh prachum 3 nei preah ratana trai kun kau tang 3 mien preah put preah tho nang preah sang chi ratana da odong adam prasa kpong poh lo lok ko chi ti krob chrah thla kot kraeng robah tevada nang manuh tang lai sap sap kal ខ្ញុំ ព្រះ ករុណា សូម កំបង អញ្ជើញ នមស្ការ អូនកាយ ថ្វាយ បង្គំ ចំពោះ សម្តេច ព្រះ អគ្គ មហា សង្ឃរាជ ទាំង 2 គណៈ ក្រាប ថ្វាយ បង្គំ សម្តេច ព្រះ មហា សុមេធាធិបតី កតិ ឧទ្ទេស បណ្ឌិត នុនង៉ែត សម្តេច ព្រះ សង្ឃ ខនិយុគ នៃ ព្រះ រាជាណាចក្រ កម្ពុជា ជា ទី គោរព សក្ការៈ នមស្ការ ថ្វាយ បង្គំ សម្តេច ព្រះ សង្ឃ ខនិយុគ រង សម្តេច ព្រះ ពុទ្ធជ័យ មុនី សម្តេច ព្រះ មេគុណ រាជធានី ភ្នំពេញ នមស្ការ ថ្វាយ បង្គំ សម្តេច ព្រះជាគណៈ ព្រះ មន្ត្រី សង្ឃ ព្រះធេរានុធិរៈ នៅវគ្គភិក្ខុ សាមណេរ គ្រប់ ព្រះអង្គ នៅ ទូទាំង ពុទ្ធ សាសនៈ មណ្ឌល ទាំង ក្នុង និង ក្រៅ ប្រទេស ជា ទី គោរព សក្ការៈ កោត ក្រែង ជ្រះ ថ្លា អំពី ទូល ព្រះ បង្គំ ខ្ញុំ ព្រះ ករុណា នឹង សូម ធ្វើ សមានចិត្ត រាប់ អាន ជ្រះ ថ្លា ចំពោះ លោក ម្ចាស់ ប្អូន សាបណៈ ថេរោ សឹម សេង ហើយ នឹង ក៏ ចម្រើន ពរ ចំពោះ សម្តេច ឯកឧត្តម លោក ជំទាវ លោក លោក ស្រី ញោម ញាត ពុទ្ធ បរិស័ទ ពុទ្ធ មាមក ខេមរៈ ជាតិ ញាត ព្រះ ធម៌ ទាំង អស់ នៅ ទូទាំង ព្រះ រាជាណាចក្រ កម្ពុជា ក៏ ដូច ជា នៅ ទូទាំង ពិភព លោក ដែល តែង តែ បាន តាម ដាន ទស្សនា នៅ ការ ឡាយ និង ផ្សាយ បន្ត ផ្ទាល់ ពី កម្មវិធី ព្រះ សង្ឃ និង សង្គម ដែល មាន វត្តមាន ទូល ព្រះ បង្គំ ញោម បកណា ពី ព្រះ អង្គ ជានិច្ច រាល់ ថ្ងៃ ហ្នឹង គឺ ពី ម៉ោង 9 ដល់ ម៉ោង 10 ទោះបី រវល់ យ៉ាង ណា ក៏ មិន ដែល អខាន ដែរ ណា ជា ការ ចូល រួម ចំណែក មួយ ដើម្បី ផ្សព្វផ្សាយ នៅ ព្រះ ពុទ្ធ វចនៈ ត្រ ត្រង់ ផ្សព្វផ្សាយ និង ពន្យល់ ផ្នែក ខ្លះៗ ដើម្បី ជា ធម្ម ទាន ក្នុង ការ សិក្សា នៅ ព្រះ ពុទ្ធ ឧបាទ របស់ ព្រះ មាន ព្រះភិក្ខុ ជា អម្ចាស់ ខណៈ ហើយ នៅ ក្នុង ថ្ងៃ នេះ ដែរ ក៏ ចាំ ថ្ងៃ ពិសេស គឺ ថ្ងៃ មហា អ្នកខត្តរិក ដ៏ ឧត្តុង ឧត្តម ថ្ងៃ មាឃ កបូជា ហើយ ថ្ងៃ មិញ ទូល គុំ ញោម បកណា វត្ត បទុម បដី ទាំង អស់ ព្រះ អង្គ ក្រោម រាជាធិបតី ភាព ដ៏ ខ្ពង់ ខ្ពស់ របស់ សម្តេច ទាំង 2 ព្រះ អង្គ មាន សម្តេច ប្រជាធិការ និង សម្តេច ព្រះ មេគុណ គឺ និង ព្រះ មន្ត្រី សង្ឃ គ្រប់ ព្រះ ឋានានុក្រម នៃ វត្ត បទុម បដី ឯកឧត្តម លោក ជំទាវ លោក លោក ស្រី ញោម ញាត ពុទ្ធ បរិស័ទ ទាំង អ បាន ប្រារព្ធ ពិធី ទាំង ហែ មាឃ កបូជា យ៉ាង ឧឡារិក អធិកធម តាម ដង វិថី ជុំ វិញ វត្ត បទុម គួរ ជា ទី ជ្រះ ថ្លា ដ៏ ក្រៃ លែង ហើយ សូម ថ្វាយ ប្រគេន បុណ្យ កុសល នេះ ដល់ ព្រះ ករុណា ព្រះ សង្ឃ គ្រប់ ព្រះ អង្គ ញោម ញាត ពុទ្ធ បរិស័ទ ទាំង អ បាន ជា បច្ច័យ រួច ចាក់ ទុក គ្រប់ ព្រះ អង្គ គ្រប់ គ្នា ផង ដែរ ខ្ញុំ ណា នឹង មិន ចាប់ អារម្មណ៍ អី ច្រើន ខាង ដើម ទេ ថ្ងៃ នេះ ព្រោះ យើង មាន កម្មវិធី ច្រើន ថ្ងៃ នេះ សូម ប្រគេន លោក ប្អូន ចូល រួម បន្តិច ខាង ដើម គណ ណា ណា សូម អរគុណ លោក គ្រូ ជា ម្ចាស់ ណា ជា កិច្ច បន្ត ខ្ញុំ ព្រះ ករុណា សូម លើក ហត្ថា នមស្ការ ថ្វាយ បង្គំ នៅ អង្គ ប្រជុំ 3 នៃ ព្រះ រតន ត្រ័យ ទាំង 3 មាន ព្រះ ពុទ្ធរតន
ព្រះធម្មរតនៈសង្ឃរតនៈដោយសេចក្តីគោរពជ្រះថ្លារកពងខ្ពស់សូមនមស្ការថ្វាយបង្គំសម្ដេចព្រះមន្ត្រីសង្ឃព្រះថេរានុថេរៈគ្រប់ព្រះអង្គជាទីសក្ការៈតាមព្រះឋានានុក្រម និងសូមធ្វើវិសាសៈភាពចំពោះព្រះករុណាជាគុណម្ចាស់គ្រប់ព្រះអង្គជាទីគោរពរាប់អានជាទីសក្ការៈនិងសូមចម្រើនពរពុទ្ធបរិស័ទឧបាសកឧបាសិកាស្រីប្រុសតាមគ្រប់បណ្ដាមជ្ឈដ្ឋានានានិងពុទ្ធបរិស័ទដែលកំពុងតាមដានសម្ដាប់និងស្ដាប់កម្មវិធីផ្សព្វផ្សាយព្រះធម៌ព្រះសង្ឃនិងសង្គមដែលត្រូវបានរៀបចំដឹកនាំដោយព្រះអង្គគ្រូសង្ឃរៈខេតោស៊ុនសន្តិភាពព្រមីកតលេខ 29វត្តបទុមវតីនៅក្នុងឱកាសថ្ងៃនេះគ្រប់បណ្ដាទីវត្តអារាមនានា នៅក្នុងព្រះរាជាណាចក្រកម្ពុជាក៏ដូចជាពុទ្ធសាសនិកទូទាំងពិភពលោកបានប្រារព្ធធ្វើនៅពិធីបុណ្យមហានក្ខត្តឫកនៃពិធីបុណ្យមគ្គបូជាផងដែរដើម្បីជាការតបគុណរបស់ព្រះដ៏មានឫទ្ធិជាអម្ចាស់កាលដែលព្រះអង្គគង់ធរមានៅឡើយហើយក៏ដូចជាព្រះសម្មាសម្ពុទ្ធព្រះនិព្វានទៅហើយក៏ពិតមែនថ្ងៃនេះបើយើងនិយាយឲ្យដល់ស៊ីជម្រៅទៅតា ជាថ្ងៃនៃបេះដូងព្រះធម៌នៅក្នុងឱកាសនៃពិធីបុណ្យមគ្គបូជានេះហើយមានទិវាសំខាន់សំខាន់ណាស់ដូចជាពុទ្ធបរិស័ទឧបាសកឧបាសិកាស្រីប្រុសទាំងអស់បានយល់ហើយនឹងបានជ្រាបហើយទៅតាមបណ្ដាវត្តអារាមនីមួយៗក្នុងព្រះរាជាណាចក្រកម្ពុជាក៏ដូចជាតាមបណ្ដាញប្រព័ន្ធសូសលជាច្រើនដែលបានផ្សព្វផ្សាយនិងរៀបចំនៅពិធីបុណ្យមគ្គបូជាផងដែរហើយបើយើងគិតពីថ្ងៃនេះយើងគិតដល់ ព្រះបរមសាស្តាកាលដែលព្រះដ៏មានបុណ្យដ៏មានជោគដែលព្រះអង្គទ្រង់បានប្រជុំនៅចតុរង្គសន្និបាតណាដែលជាលើកដំបូងនឹងអស់ក្នុងព្រះពុទ្ធសាសនានៅក្នុងវត្តវេលវ័ននៅក្នុងវត្តវេលវ័នហើយនឹងមានវិរៈកម្មវិធីមួយទៀតគឺការដាក់នៅបច្ចុប្បន្នមានអាយុសង្ខាររបស់ព្រះសម្មាសម្ពុទ្ធបរមគ្រូជាម្ចាស់ ប៉ុន្តែបើយើងគិតពីកលៀតណាលោកគ្រូកលៀតនៃការប្រជុំមនុស្សសង្វចចតរង្គសន្និបាតហើយនឹងការដាក់អាយុសង្ខារគឺឆ្ងាយគ្នាណាដែលព្រះដ៏មានបុណ្យដ៏មានជោគព្រះអង្គទ្រង់បានត្រាស់ដឹងនៅក្នុងកន្លងពេល 9 ខែ ណាដែលមានការតែងតាំងមួយទៀតគឺព្រះសិរីបុត្រដែលជាអគ្គសាវកស្ដំហ្នឹងគឺព្រះអង្គបានសម្រេចនៅអគ្គសាវកបារមីញានគឺនៅក្នុងថ្ងៃខែមិញនឹងទៀតណាពេញបារមីខែមិញនឹងផងដែរហ្នឹងជាពិសេសណាប្រមួនលើដោយបូរាណជាដិលមួយពាន់រូបផងដែរដែលត្រូវបានជួបជុំនៅក្នុងថ្ងៃនេះប៉ុន្តែជាចំណុចសំខាន់អីជាច្រើនទៀតយ៉ាងណានោះពុទ្ធបរិស័ទក៏សូមអញ្ជើញហើយនឹងប្រធានានុធិរៈក៏រតនានិមន្តតាមដានសម្ដាប់ដែលមានព្រះអង្គគ្រូគង់ន
ក្នុងថ្ងៃនេះតែម្ដងនៅក្នុងរាត្រីនេះចឹងសូមអរគុណជាម្ចាស់ដើម្បីរតនានិមន្តសម្ដែងដោយតទៅសូមរតនានិមន្តគណៈសាធុគណៈសាធុគអរគុណចំពោះលោកម្ចាស់សាវនៈថេរោសឹមសេងហើយថ្ងៃនេះដោយលោកម្ចាស់បានលើកឡើងហើយថាគឺជាថ្ងៃមហានក្ខត្រឹកដ៏ឧត្តមគឺថ្ងៃមាឃបូជាញាតិញោមពុទ្ធបរិស័ទប្រហែលជាបានជឿញទៅកាន់ទីវត្តអារាមចិត្ត ផ្ទះរបស់ខ្លួនគ្រប់គ្រប់គ្នាហើយមើលទៅគណៈហើយបើសិនជាមិនបានទៅទេក៏បានញ៉ាំងនៅទឹកចិត្តជ្រះថ្លាឬក៏ចូលរួមដោយទេយវត្ថុទេយធននានាដើម្បីជាការចូលរួមក្នុងកម្មវិធីបុណ្យមាឃបូជានេះផងដែរដោយថ្ងៃនេះគឺយើងបានធ្វើធម្មបរិយាយជុំវិញតកតងទៅនឹងមាឃបូជានេះដោយចំថ្ងៃវិសេសហើយហើយសង្ឃឹមថាញាតិញោមក៏បានស្ដាប់
ban saksa sban yul chơn na pi miek kabojie pokana kun chah krup pa ong nang lok ban thveu che clip video phong samdaing ptoal phong chi asor no phong dambei bonghan ampi ta ta miek kabojie ni prop doy khlam sa vai khlas kana hai mien prayauch avai khlas na chang tae keu nyet nyom pa ha che ban chriep nâng bàn vô hai bàn đầm bay bầm pinh bàn thèm tiết đòi thằng ngày này chỉ chăm chỉ thằng ngày mà hàn là khát rớt chẳng nông niệm cam mà bị thi bờ sông nâng dùng cúm để thuê cáp sai lại bàn tỏ tổ tam là dạ bàn đánh dùng cúm Facebook của đôi chia tam là dạ sát thanh đi vật trụ phong đá cứ dương bàn lược ông pi ca bà rộp miệng khắp bố chi này làng một đầm bay bàn chỉ cách bị phía xa rì có sẵn tình ní bà kênh thoái đòi dùng đáy bà thê ra nô thê rẹ cổ bà ông nâng nhục nhiệt bột bò rì sát tạo bàn sắc xa rì có bàn sát đạp phong đá thì tôi tới dương lưu tha mẹ mẹ đấy cứ chỉ một khai đây khai ti bờ mát mà dương rọp tới khai mẹ mới bó mẹ khai ti bấy nè chẳng nhật nhôm bột bò sát đây dương khơi tha chỉ một khai muối nó còn nóng sầu dạ cả tệ cái này đấy tao ta dương miền bịa mới tiết thợ bầu chì chẳng rọp tới khơi tha mẹ có bầu chì chúng mình đây thắp bồ chia khôn ông khai miệng cái nào bồ chia khôn ông thay bình bồ đề mấy khai miệng cái nào bồ chia khôn ông thay bình bồ đề mấy khai miệng cái nào hãy nơi cả bồ chia ní nhiệt nhóm có bàn anh chơi như đẹp chòm là thu tiền cả khi bật tiệp chuyền lìa xem xén đầm bay bàn từ bồ chia chấm phố về hoạt động trai còn tại nơi khâm sa guru chấm chắc ta khâm sa này cả bố chia nó có nông thằng ngày bình bò rồi mấy khai miễn thì dừng đừng hay thà thằng ngày ní trơ nâng thằng ngày đọc bà rằm cáo bình bò rồi mấy khai miễn nà chìa thằng ngày mùi đà miên rẽ mây nà đo trò chắc trò chong nà chìa miên bần lư trẻ chăn đo trò chìa trò chắc trò chong chìa thằng ngày bình bò rồi mấy phong nút miên khlâm xa dàng nà khá đại biệt bọn cho mùi nâng nông khai miễn ní lưu chìm chắc xông ở rất nền mùn cái này xa thuộc đến là ở bộ quân bánh mình cái dương bàn lược thà khai tì bay này chăn cái tệ cái này xong phải tổ phong mình sâu đi dạ cái tệ dương rộp mẹ cà ra cùng phẹt tập về khai bỏ mẹ bộ quân ní cứ dương rộp chìa chăn cái tệ chẳng chìa khai tì bay này chăn cái tệ nâng khai mẹ nâng anh hay nó không khai miệng nó cứ miền cách sầm khăn chỉ tra nó không Phật Bồ Tát Sơn Na đại không niệm chỉ Phật Bồ Tát Sát Phật Tát Sa Sơn Ni Kichun Group Group Tông Ốc cứ bàn Phật Cam mà vị thiền lang cứ đầm bay rụm lắc đào thay nô hay thay Tông Ốc nô đại khởi tha thông thông miền sầm đại nó không cầm pí tì muối cứ thay Phật Bồ Chôm Sa Vệ Cả Sanh Bàn cứ tha bổ chum sang khnong ờ Phật Bồ Tát Sơn Na nưng cứ miên tại một đong nưng cột đael bọcọp đòi ông 4 hào tha chạ tụ răng kẹ san bát đael nâu nia vọt về lục vọn chăng hết đến ờ lan tẹ ni vi pa sa than khnong samai nô cơ na đối đệ nhiệt nhôm ban khơi rup nơ khnong ni srap cứ vọt prey risai cơ na prey risai cơ na hay ការប្រជុំប្រកបដោយអង្គ4ហ្នឹងគឺទី1ថ្ងៃពេញបរមីខែមិញហ្នឹងគឺជាអង្គទី1កណាដែលមានប្រច័ន្ទពេញវងភ្លឺត្រចះត្រចង់ចរចូលថ្ងៃពេញបរមីជាមហានខត្តរិកមិញហ្នឹងទី2ការប្រជុំរបស់ភិក្ខុសង្ឃទាំងអស់មិនមានការណាត់គ្នាទុកមុនទេมันบานนัดมันบานเตเลโฟนหาหรือก็หาโดยประการระนาที่คือกรณ์แต่เปรียสมาสัมปุตนักลางโดยเปียนทับไปจุ่มไปเข้าต้องอ้อนนั้นก็ดังแต่มาดอกก็บานจุบจุ่มก็บานจุบจุ่มคืนนี้ไปจุ่มพร้อมนี้วัดเวลวันนกนงสมัยนู่นให้ไปเข้าสังต้องอ้อนนู้นสัตย์ใจจีเอเฮไปเข้าสัตตาจะเอหิภิกขุอัตเมียนนัดคณีหายสัตตาจะเอหิภิกขุตัวเดียดเอหิภิกขุบาลีท่าภิกขุได้บูได้มันจำบัดอุปสัมบทีหรือก็เกาสักเกาปุกมัดปุกจักรเตกรันแต่เปรียดเมียนประเพียตรงตราธเนจโจเจภิกขุจ้อบัดบังบัดสักบัด
ចាំបាត់ខោអាវអស់កាត់ច្បងយីវរមកគណៈហ្នឹងជាអេហិភិក្ខុក្នុងសម័យនោះហើយនៅក្នុងចំណែកមួយទៀតដែលលោកបានសម្ដែងថាភិក្ខុទាំងអស់នោះសុទ្ធសឹងតែជាព្រះអរហន្ត សត្វសង្ឃតែជាព្រះអរហន្តអត់មានជាព្រះសោតាបណៈសក្កទានាគីអីត្រឹមថ្នាក់នេះទេគឺជាព្រះអរហន្តសត្វសាតែម្ដងឬក៏ជាព្រះអរហន្តជាសុខវិបស្សកាយអត់ទេសត្វតែព្រះអរហន្តប្រកបដោយអភិញ្ញាប្រមួយគណៈគណៈដែលមានរិទ្ធានុភាពផងហើយព្រះអង្គបានសម្រេចធម៌ជាន់ខ្ពស់នឹងផងនិងចតុរង្គៈ ចតុនឹងប្រែមកថាបួនគណៈសន្និបាតនឹងគឺប្រជុំការប្រជុំដែលប្រកបដោយអង្គទាំងឡាយបួនដែលហៅថាចតុរង្គសន្និបាតហើយនៅក្នុងនោះឃើញព្រះអង្គក្នុងការប្រជុំនឹងព្រះអង្គសម្ដែងនៅអវតតិបដិមោកអញ្ចឹងឡើយលោកម្ចាស់បងហើយយើងបានសិក្សាទៅឃើញថាអវតតិបដិមោកនេះគឺមានខ្លឹមសារ11ប្រការ ដែលព្រះអង្គបានសម្ដែងនៅក្នុងកាលនោះហើយខ្ញុំកណានឹងរៀបរាប់ជាភាសាបាលីតែម្ដងហើយចាំប្រែបន្តិចទៅទី1គឺសត្វបបាបសកករណងបានន័យថាហាមមិនឲ្យធ្វើនៅអំពើបាបទាំងពួងទី2កុសលសោបសម្បទាត្រង់ត្រាស់អនុញ្ញាតឲ្យញញកុសលទាំងឡាយឲ្យដល់ព្រមបានដល់កុសលធ្នាក់ ទៀនសិលអប់រំចិត្តជាដើមទី3សច្ចតបរិយោទៈប៉ុណ្ណឹងឲ្យជំរះនៅចិត្តឲ្យស្អាតបរិសុទ្ធផលផងចក្រគ្រឿងមន្ទិលសៅមងចិត្តទាំងឡាយមានលោភៈទោសៈនិងមោហៈដែលជាឫសគល់នៃអកុសលអេតੰពុទ្ធានុសាសនាទាំង3នេះអាចហៅថាជាព្រះពុទ្ធសាសនាហើយបន្តទៀតថាខន្តិបរមង្គតបោតៃតខា ទី4ហ្នឹងបានន័យថាត្រូវមានអំណត់ខន្តីគណៈហើយព្រះអង្គសម្ដែងហ្នឹងថាត្រូវមានខន្តីខន្តីគឺជាគ្រឿងអំណត់អត់ធ្មត់នឹងឯងណាហើយការអំណត់ខន្តីហ្នឹងគឺជាតបៈធម៌ដ៏ឧត្តមខន្តិបរមង្គតបោតៃតខាណាទី5ព្រះនិព្វានជាគុណជាតិ ដ៏ឧត្តមព្រះនិព្វាននេះជាគុណជាតិដ៏ឧត្តមនិព្វាននឹងបរមង្គវត្តន្តិពុទ្ធាព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងថាព្រះនិព្វានគឺជាគុណជាតិដ៏ឧត្តមក្រៃលែងគណៈទី6សមណៈមិនត្រូវបៀតបៀនសត្វឬសម្លាប់សត្វឡើយ ញហេបពច្ចិតោបរូបខិតិសមណោហោតិបរង្វិហេថយន្តោសេចក្តីបញ្ជាក់ថាបពច្ចិតគឺសមណៈអ្នកបួសនឹងដែលមានឈ្មោះថាសមណៈដែលមានឈ្មោះថាបពច្ចិតគឺមិនគួរដល់ការបៀតបៀនដល់សត្វមានជីវិតឬក៏អ្នកដតីណានាទេដែលប្រព្រឹត្តទៅនឹងការបៀតបៀនណាគណៈគណៈអានឹងទី6 ទី7មិនគប្បីតេះដៀលនិងបៀតបៀនអ្នកដតីអនុបវិយតោអនុបខិតោជាដើមបានន័យថាមិនត្រូវតេះដៀលឬក៏បៀតបៀនអ្នកដតីទេណាក្នុងនាមជាអ្នកបួសក្នុងនាមជាសាមណៈក្នុងនាមជាពុទ្ធបរិស័ទផងដែរគណៈទី8មិនគប្បីសង្រួមតែក្នុងបាតិមោក គប្បីសង្រួមតែក្នុងព្រះបាទដែលមកជាភាសាបាលីថាបាទដែលមកខេចសង្វរោនេះថាការសង្រួមដោយល្អក្នុងព្រះបាទដែលមកនឹងបាទដែលមកនឹងដែលយើងបានលើកហើយថាមានសម្ដែងក្នុងឧទ្ទេសនឹងគឺបរាជិក 4 សង្ឃេ 13 ហើយនិយតៈ 2 និស្សគិយៈបាចិត្តយៈ 30 សទ្ធិកៈបាចិត្តយៈ 92 បដិទេសនីយៈ 4 និងសិក្ខាយវត 75 រួមទាំងអធិករណៈសមថៈ 7 ផ្សំផងនឹងដែលឈ្មោះថាបាទដែលមកហើយសម្រាប់ភិក្ខុសង្ឃទី 9 គឺគប្បីដឹងប្រមាណក្នុងការបរិភោគអាហារ មិនន័យថាមិនច្រើនពេកមិនតិចពេកណាសេចក្តីថាមត្តញ្ញុតាចភតតស្មឹងណាគឺថាដឹងប្រមាណក្នុងការបរិភោគអាហារ
ແມ່ນແຕ່ນມັນຖ້າແຕ່ນະບູນະກໍຮໍກໍត្រូវតែດັ່ງປະມານໄດ້ໃນການປາປາສໃນການບໍລິພູກໃນປະໄຈຕ່າງຫຼາຍບູນນັ້ນນະກໍຂຽກຂຽຍໄປແຕ່ກໍກໍຕະບັດຕະບຽດໄປໄດ້ຕີ 10 ສງັດສງັດແນ່ບູນັ້ນຄືໂຈລກາຍໂຈລຈັດກາຍທີ່ສງັດສງັດສງັດປະສາຈະໃນແດ່ມັນຕິລທໍຕັ້ງຫຼາຍໄດ້ຈະອະກຸສົນນັ້ນມີລະບາຍບໍາອີ່ຈະດາມລະເລລະໂລອີ່ໂຕຄືມັນໂຈລຈັດໂຈລຈັດທີ່ສງັດສງັດທີ 11 ជាបុគ្គលអស្ចារ្យញាតិញោមអស្ចារណាស់ឈ្នះអស់មាសត្រូវទេវតាមនុស្សនាគគន្ធប់អីគ្រប់កោតក្រែងកោតខ្លាចក្នុងទ្វីបលោកនេះព្រះសម្មាសម្ពុទ្ធជាបុគ្គលឯងជាបុគ្គលអស្ចារ្យញាតិញោមអស្ចារណាស់ឈ្នះអស់មាសត្រូវទេវតាមនុស្សនាគគន្ធប់អីគ្រប់កោតក្រែងកោតខ្លាចក្នុងទ្វីបលោកនេះព្រះសម្មាសម្ពុទ្ធជាបុគ្គលអស្ចារតែទីបំផុតព្រះអង្គគង់តែចូលនិព្វានមានអីទៀតលើហើយយើងអាងអីលើហ្នឹងបើធម៌ចេះមិនចប់ទេជួនអ
Chẳng bật nê cua bàn đào ca bị cha ra ná đào xa thủ sắp bà rò Nhịt nhôm bút đà bò rời xa tầng lá rồi bàn chạy chạy bác không chất thà Nhà ná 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 có miên bà nhà hà cổ khí nê tầng ơ Khởi nhắc xong bây tập ra đà miên bà phía Chẳng dương trừ rô nư chì mùi nâng bà nhà hà Hái chạy đọc xài nâng bà nhà hà À nô tư bàn xóm dơ xa vẹ rô bà phía đà miên bà phía chì ông mà cha Nà khi mà xong lực bà nâng hay tỏ tư lùi bà ôn lực ấy bà tỏ tiết nà Chuyện giật khai miệng bà chìa bà nâng sẵn tên Cả nà xong ơ bà cún Nà lực rù bàn lực lãng tiện tôn chì mùi nâng miệng kẹo bà chìa Nà nhật nhôm ai chắc đọc bàn hay để tiện tôn chì mùi nâng miệng kẹo bà chìa ní Đói xa rộp xì kê đây mù vinh đà khám ai dưỡng trâu bàn riêp chòm rưu kô prê riêng chì bạc kác nư khăn ông xa mai riêng rô bọc prê hạ bạc ông đuông bàn bọc kác ai miên kàm bì thi nây ca riêp chòm mẹ kẹo bố chìa hoài nâng vi xa kẹo bố chìa nâng Đói prê riêng chì bạc kác chắp tăng bì xa mai riêng rô bọc ព្រះបាទអង្គឌួងរហូតមកដល់ពេលបច្ចុប្បន្ននេះនៅក្នុងសិភើខ្មែរយើងដែលបានរៀបចំដោយពុទ្ធសាសនបណ្ឌិតគឺបានកំណត់ចំណុចសំខាន់ពីរប្រការតេតតងជាមួយនឹងមគ្គបូជានាមគ្គបូជានឹងទី1ថ្ងៃនេះរាត្រីនេះគឺត្រូវជាមួយនឹងថ្ងៃដែលប្រជុំចតរង្គៈ សន្និបាតដោយលោកគ្រូបានមានធេរៈដីកាហើយហើយមួយទៀតគឺការដែលដាក់នៅបច្ចុប្បន្នមេយុសង្ខា
របស់ ព្រះ សម្មា សម្ពុទ្ធ បរម គ្រូ ជា ម្ចាស់ ហើយ បើ យើង គិត ទៅ ក្លឹម សា នឹង គឺ មាន លក្ខណៈ សំខាន់ សំខាន់ ច្រើន ណាស់ នៅ ក្នុង នៃ ថ្ងៃ មាឃ កបូ ជា ហើយ ញាតិ ញោម បាន ស្ដាប់ បាន សិក្សា ច្រើន ហើយ អាត្មា នឹង ក៏ មិន បាន ជា រង្គាយ សេចក្តី ក្លឹម សា អី នោះ ទេ ហើយ យើង នឹក ឃើញ ទៅ ដល់ រឿង ដែល ពុទ្ធ បរិស័ទ បា សក់ បា សិកា ទាយក ទាយិកា ដែល យើង គប្បី វិចារណា ដោយ លោក គ្រូ បាន លើក ឡើង ហើយ ថា សង្ខារ របស់ មនុស្ស ទាំង ឡាយ មិន ទៀង ណា សូម្បី តែ លោក គ្រូ ជា ម្ចាស់ ក៏ បាន លើក តាក់ទង ជាមួយ នឹង ការ ដាក់ បច្ចុប្បន្នមេយុ សង្ខារ របស់ ព្រះ សម្មា សម្ពុទ្ធ ជន ស្រី ឯ សរុប សេចក្តី មក វិញ ថា នៅ ក្នុង ថ្ងៃ 15 កើត ពេញ បរមី ខែ មាឃ នេះ គឺ ជា ទិវា ដ៏ អ្នកខត្តឫក ប្រសើរ សម្រាប់ ប្រជា ពុទ្ធ បរិស័ទ បា សក់ បាសិកា ស្រី ប្រុស ទាំង ភិក្ខុ សាមណេ បា សក់ បាសិកា បាន ប្ររព្ធ រៀប ចំ និង នឹក រលឹក ដ៏ ថ្លៃ ថ្លា ណាស់ ដល់ ថ្ងៃ ដ៏ ពិសេស ពិសេស ដោយ លោក គ្រូ បាន លើក ឡើង មក នោះ ឯង ជា ពិសេស ទៀត នៅ ក្នុង ថ្ងៃ 15 កើត ពេញ បរមី ខែ មាឃ ទី 1 សរុប សេចក្តី ក្លឹម សា មក វិញ ជា ថ្ងៃ ដែល ព្រះ សម្មា សម្ពុទ្ធ ព្រះអង្គ បាន ប្រជុំ នៅ ចតុរង្គៈ សន្និបាត ព្រម ព្រៀង ប្រសង ជា ច្រើន អង្គ រហូត ដល់ ទៅ 1250 អង្គ ផង ដែរ នា សម័យ កាល នោះ ហើយ ញាតិ ញោម ពិចារណា មើល ក្លឹម សា នេះ ព្រះ សម្មា សម្ពុទ្ធ ព្រះអង្គ ទើប តែ បាន ត្រាស់ ដឹង 9 ខែ ទេ ប៉ុ បាន 9 ខែ ហើយ មាន ការ ជួប ជុំ នៅ ចតុរង្គៈ នេះ ឡើង នា សម័យ កាល នោះ ព្រះ សារីបុត្រ ដែល ជា អគ្គ សាវក ស្ដាំ របស់ ព្រះ សម្មា សម្ពុទ្ធ ព្រះអង្គ ក៏ បាន សម្រេច នៅ សាវក បារមី ញាណ ណា នា សម័យ នោះ ផង ដែរ ប៉ុន្តែ មិន ទាន់ បាន ប្រកាស ទេ មិន ទាន់ បាន ប្រកាស ថា ព្រះ សារីបុត្រ និង ព្រះ មង្គលាន នេះ ជា អគ្គ សាវក នៅ ឡើយ ទេ ប៉ុន្តែ គាត់ នៅ ព្រះអង្គ មាន នៅ ពុទ្ធ ឧទាន ព្រះអង្គ មាន នៅ ពុទ្ធ ឧទាន ថា គូ នៃ បារមី របស់ សាវក បាន មក ដល់ ហើយ ទើប តែ បាន ប៉ុណ្្នឹង ទេ មិន ទាន់ បាន ប្រកាស ថា ព្រះ សារីបុត្រ និង ព្រះ មង្គលាន នឹង ជា អគ្គ សាវក នៅ ឡើយ មិន ទាន់ បាន តែង តាំង ទេ ព្រោះ នា សម័យ កាល នឹង ហើយ នា ខណៈ កាល នោះ គឺ ព្រះ សម្មា សម្ពុទ្ធ ព្រះអង្គ ទ្រង់ សម្ដែង នៅ អតិត បរិយាយ សូត្រ ណា នា សម័យ កាល នឹង គឺ ព្រះអង្គ សម្ដែង នៅ សូត្រ មួយ ឈ្មោះ ថា អតិត បរិយាយ សូត្រ មួយ អន្លើ ដោយ អគ្គ សាវក ទាំង ឡាយ ដែល តាម ព្រះ សារីបុត្រ ឯ ព្រះអង្គ ក៏ បាន សម្ដែង នៅ អវតិ បរិមោក នា កាល នឹង ឯង តែ ម្ដង អា នឹង គឺ ថា ដំណើរ រឿង រ៉ាវ នោះ គឺ ជាប់ តតត គ្នា មក ក្រោយ ដែល ពី ព្រះ សម្មា សម្ពុទ្ធ ព្រះអង្គ បាន ត្រាស់ ដឹង បាន 9 ខែ នេះ គឺ ថា រឿង រ៉ាវ មួយ ដ៏ ប្រពៃ ណាស់ ដែល ញាតិ ញោម បា សក់ បា សិកា ស្រី ប្រុស ជា អ្នក បាន គោរព ប្រតិបត្តិ ទៅ តាម ពុទ្ធ អវត្ត ពុទ្ធ ដំបូន្មាន របស់ ព្រះ ជន ស្រី សម្មា សម្ពុទ្ធ បរម គ្រូ ជា ម្ចាស់ រហូត ដល់ យើង សរុប មក វិញ ថា ថ្ងៃ នេះ យើង អាច និយាយ ថា ជា បេះ ដូង ធម៌ ដ៏ ល្អ ប្រពៃ ដែល ដូច លោក គ្រូ បាន លើក ឡើង នៅ ភាស សតវ វេទ ហើយ តាក់ទង ជាមួយ នឹង អវត្ត បាទ មក នឹង គឺ ថា ល្អ មែន ទែន ដោយ បើ យើង សរុប តាម គោល ធម៌ ថា 3 ដក ទាំង 3 នឹង បំរួញ នៅ សល់ អេតាំង ពុទ្ធ សាសនា នេះ ឯង អវត្ត ព្រាន ប្រដៅ របស់ ព្រះ សម្មា សម្ពុទ្ធ បរម គ្រូ ជន ស្រី នៃ យើង ដែល ព្រះអង្គ ទ្រង់ ត្រាស់ សម្ដែង នេះ យ៉ាង មែន មែន ពិត ពិត នៅ ក្នុង ឱកាស ថ្ងៃ នឹង រាត្រី នឹង តែ ម្ដង ដើម្បី ឲ្យ ពុទ្ធ បរិស័ទ ទាំង បព្វជិត ទាំង កហោះ នឹង បាន ទទួល គោរព ប្រតិបត្តិ ទទួល កាន់ យក នៅ ឲ្យ ជា រស់ នៃ ធម្ម ទេសនា របស់ ព្រះ ជន ស្រី សម្មា សម្ពុទ្ធ បរម គ្រូ ជា ម្ចាស់ ដល់ ការ ដាក់ អាយុ សង្ខារ នឹង គឺ នៅ ឆ្ងាយ ណាស់ នៅ ឆ្ងាយ ណាស់ ដោយ លោក គ្រូ បាន លើក ឡើង ហើយ ថា នៅ ឯ បាវាល ចតិ នោះ មិន មែន នៅ វេលវ័ន នោះ ទេ ណា នៅ គឺ នៅ ក្នុង បាវាល ចតិ ដែល និយាយ ថា ការ ដាក់ អាយុ សង្ខារ របស់ ព្រះ ជន មា ដែល មា នឹង មក អរតនា ព្រះ សម្មា សម្ពុទ្ធ ព្រះ ជន ស្រី ឲ្យ ចូល កាន់ បរិនិព្វាន នឹង ប៉ុន្តែ ព្រះ សម្មា សម្ពុទ្ធ ព្រះអង្គ មាន បតី ទុក ចិត្ត ណាស់ បង ត្រង់ កន្លែង នឹង គឺ យើង នឹក ឃើញ ថា បតី របស់ ព្រះ សម្មា សម្ពុទ្ធ ដែល ព្រះអង្គ ទ្រង់ ទទួល យក ថា ថ្ងៃ នេះ គឺ ជា ការ ដាក់ អាយុ សង្ខារ របស់ ព្រះអង្គ ដោយ ព្រះអង្គ រំពឹង ទៅ លើ សាវក
ប្រទេសកម្ពុជាយើងទាំងមូលនឹងប្រារព្ធនៅពិធីបុណ្យមាឃបូជានេះផងដែរអញ្ចឹងខ្ញុំណាចូលរួមប៉ុណ្ណឹងចាស់សូមលោកគ្រូបន្ថែមឬខ្វះខាតសេចក្តីណាសូមរតនានិមន្ត ក៏ណាសាធុកទេឥឡូវនេះគឺយើងបានបកស្រាយជុំវិញមាកបោជានេះផងដែរចឹងខ្ញុំណាចូលរួមប៉ុណ្ណឹងចាស់សូមលោកគ្រូបន្ថែមឬខ្វះខាតសេចក្តីណាសូមរតនានិមន្តក៏ណាសាធុកទេឥឡូវនេះគឺយើងបានបកស្រាយជុំវិញមាកបោជាហើយញាតិញោមសង្ឃឹមថាបានស្ដាប់បានធ្វើការសិក្សាស្វែងយល់ទាំងអស់គ្នាព្រោះយើងធ្វើអ្វីមួយយើងត្រូវតែយល់នៅកិច្ចការងារនោះបើសិនជាអត់យល់ទេតម្លៃនៃការធ្វើនោះវាមិនមាំមួននេះណាគណៈប្រទេសថាធ្វើធ្វើក
15 ខែមិថុនាឆ្នាំ 2567 កិច្ចការងារទាំងអស់នោះគឺបានសបញ្ជាក់ឲ្យឃើញថាព្រះពុទ្ធសាសនាគឺជាសាសនាមួយដែលមានទឡ័យកហេតផលគ្រប់គ្រាន់សមរម្យអាចយកមកសិក្សាបានជាគតិក្នុងដំណើរនៃការប្រតិបត្តិរលាស់ខ្លួនចេញចាក់ទុកពិតមែនមិនមែនចេះតែថាស្មានស្មានឬក៏ថាតាមចិត្តនឹកឃើញនោះទេណាអ្វីដែលយើងគួរឲ្យកត់សម្គាល់សំខាន់ខ្លាំងមែនទែននោះគឺថាព្រះរាជាណាចក្រកម្ពុជាយើងមានភពសំណាងណាស់ដែលយើងបានទទួលព្រះពុទ្ធសាសនាហើយរត់របស់យើងក៏បានចាប់ទុក
ហើយថាមាសនឹងឪពុកនឹងចែកឲ្យកូនហើយក៏ប៉ុន្តែមកអត់ចេះយកទៅប្រើអត់មានយកទៅប្រើប្រាស់ដើម្បីបានជាប្រយោជន៍វាទៅជាអត់ប្រយោជន៍ទៅវិញឬក៏ឪពុកនឹងបានចែកគេមរតកជាច្រើនណាស់ដើម្បីបន្តវេនឲ្យកូនចៅខាងក្រោយក្នុងការប្រកបកិច្ចការងាររស់បន្តទៀតប៉ុន្តែកូននឹងអត់ចេះឆ្នៃអត់ចេះរៀបចំអត់ចេះប្រកបកិច្ចការងារអត់ចេះកែឆ្នៃអត់ប៉ិនប្រសប់ក្នុងការរៀបចំរបស់ដែលមានតម្លៃខ្លាយទៅជាដូចជាមិនស
ជាពិសេសមហាសេដ្ឋីធំៗនានាលើសកលលោកបានឲ្យតម្លៃថាព្រះពុទ្ធសាសនាគឺជាជំរឹះដ៏ល្អបំផុតសម្រាប់អប់រំជីវិតទាំងអ្នកដែលឈឺទាំងអ្នកដែលជាទាំងអ្នកដែលមាននិងទាំងអ្នកដែលក្រជាពិសេសមហាសេដ្ឋីធំៗក៏បានមើលឃើញថាទ្រឹស្ដីអប់រំរបស់ព្រះពុទ្ធ គឺមិនមែនជាការស្មានឬក៏ជាការដែលប្រដៅទូលមានតាមគំនិតនឹកឃើញនោះដែរគឺជាការត្រាស់ដឹងហើយអាចយកទៅប្រៀបធៀបអាចយកទៅធ្វើពិសោធន៍បានក្នុងដំណើរជីវិតនៃការប្រតិបត្តិព្រះធម៌នេះផងដែរណាអរគុណណាស់មេកបោជាបាននាំឲ្យញាតិញោមពុទ្ធបរិស័ទកាន់តែយល់ច្បាស់បន្ថែមទៀតជុំវិញវត្ថុបំណងក្នុងការអប់រំនៃការប្រព ពិធីបុណ្យមេកបោជានេះផងដែរឥឡូវគឺយើងបានចូលដល់ប្រធានបទយើងថ្ងៃនេះដែលកាលពីល្ងាចមិញយើងបានសហយកៈភិក្ខុណាលើកឡើងអំពីសហយកៈភិក្ខុភិក្ខុដែលជាមិត្តសម្លាញ់នឹងគ្នាពេលអាត្មាបានសម្ដែងពីល្ងាចមិញនិយាយថាភិក្ខុពីរអង្គហ្នឹងវាដើមជាមិត្តសម្លាញ់នឹងគ្នានៅក្មេងណាហើយបានស្ដាប់ធម៌ទេសនាហើយក៏បានលះបង់កាមគុណទៅបួសទាំងពីរអង្គប៉ុន្មួយក្មេងមួយចាស់
hay bhikkhu đệ chah nưng padanya tha tu bu hay ban svaing yol ampi thure kư ko ban pratibat no thure muay hau tha vipassana thure lok ko ban niem tha vipassaka thai vipassaka thai rư ko vipassana thaira nưng aing hay mo ang tiet đệ nou khmeing lok ban đăng thure đại preah samma samput trong ban patien hai lok ban tutul yok thure muay dae kư kon tha ធុរៈគណាគណៈគន្ធៈធុរៈលោកបានឈ្មោះថាភិក្ខុនឹងឯងឈ្មោះថាគន្ធិគន្ធិកៈភិក្ខុគណាអញ្ចឹងឯងគន្ធិកៈភិក្ខុណារឹកគន្ធិកៈថែភិក្ខុទាំងពីរអង្គនឹងលោកប្រតិបត្តិបានចំណែករៀងៗខ្លួនព្រះអង្គដែលជាវិបស្សកៈថែលោកបានសម្រេចជាព្រះអរហន្តដែរគណៈព្រះអរហន្តណាហើយក្នុងការចម្រើនតែលោកអត់ចេះទេ ដោយតែញាតញោមបានស្ដាប់ហើយតែព្រះអង្គដែលជាភិក្ខុគន្ធកៈថែនេះលោកជំនាញណាស់លោកចាំគម្ពីរដីកាប្រសូតខ្លឹមសារវិន័យអភិធម្មអីចាំស្ទាត់រត់មាត់គ្រប់ឃ្លាគ្រប់លបាសសួរតាណាក៏មិនទើសក៏មិនទាល់ចាក់ធ្លុះមោះមុតគ្រប់កន្លែងទាំងអស់ប៉ុន្តែអត់មានបានសម្រេចអីទេជាបុត្រជនធម្មតាទេ ហើយក្រោយមកដោយឃើញថាភិក្ខុវិបស្សនាថែនឹងលោកមានកូនសិស្សច្រើនណឹកគេនិយាយអត់ចេះអីសោះនោះក៏មានកូនសិស្សច្រើនម្លេះហើយកូនសិស្សនឹងចេះមកថ្វាយអង្គមជំនួសគ្រូគ្រូនឹងចេះដាំឲ្យមកថ្វាយអង្គមឲ្យក្រោយលោកក៏អន់ចិត្តក៏បានផ្ដើមគំនិតថានឹងចាប់ផ្ដើមចោតជាសំណួរដើម្បីចាញ់ចាលដល់ព្រះអរហន្តគឺជាព្រះខៃណា សវៈទេនខៃណាស្របទៀតគឺព្រះអរហន្តដែលព្រះអង្គពន្យាមថាវិបស្សកៈថែនឹងពេលនោះព្រះសម្មាសម្ពុទ្ធព្រះអង្គមើលឃើញថាអូភិក្ខុធម្មកថាធម្មកថាលបីដែលរៀនចេះធម៌អាចារ្យនេះកំពុងតែមានបំណងបៀតបៀនបុតរបស់តថាគតដែរអញ្ចឹងព្រះអង្គថាបើព្រះអង្គមិនទៅជួយទេគឺថាបាបធ្ងន់គឺបាបភិក្ខុគន្ធកៈថែណាភិក្ខុដែលចេះធម៌ច្រើនតែអត់មានប្រតិបត្តិហ្នឹង បាបធ្ងន់ណាស់ពីព្រោះទៅផ្សាញ់ចាលព្រះអរហន្តហើយព្រះអរហន្តលោកលែងអៀនលែងខ្មាសណែអញ្ចឹងផ្សាញ់អីផ្សាញ់ទៅហើយលោកសិក្សាធម៌បែបនេះគេហៅថាអលក្ខតុបរិយត្តិព្រោះការសិក្សាមាន 3 ប្រភេទណាលោកចាស់ទី1អលក្ខតុបរិយត្តិសិក្សាដោយចាប់ពោះពីកតុយចាប់ពោះពីកតុយនឹងគាត់ថ្នាក់ខ្លួនឯងហើយពោះពោះវែកកាលណាយើងចាប់កតុយវាងាកក្បាលមកចឹកហើយតែចឹកມັນងាយរស់ហើយស្លាប់ហើយទេនឹងសិក្សាបែបភិក្ខុ គន្ធកៈថែហ្នឹងដែរថារៀនចេះហើយដើរចាញ់ឆាលគេដើរមាក់ងាយគេអីអីអញ្ចឹងទៅអានឹងការសិក្សាបែបហ្នឹងមិនមែនជាប្រយោជន៍ទេមិនមែនជាប្រយោជន៍ទេណាសិក្សាដើម្បីរលាស់ខ្លួនចេញចាក់ទុកសិក្សាដើម្បីប្រតិបត្តិឲ្យឃើញការពិតសិក្សាដើម្បីផ្សព្វផ្សាយឲ្យអ្នកដទៃបានយល់បានជ្រាបណាហើយទី2និស្សរិយៈបរិយត្តិ និស្សរិយៈបរិយត្តិហ្នឹងគឺថាសិក្សាដើម្បីរលាស់ខ្លួនចេញចាក់ទុកនេះចំណែកហ្នឹងឯងបានត្រឹមត្រូវដូចជាភិក្ខុវិបស្សនាថែឬក៏វិបស្សកៈថែហ្នឹងលោកចេះតិចតួចប៉ុន្តែលោកប្រតិបត្តិដើម្បីរលាស់ខ្លួនចេញចាក់ទុកហើយដល់សិក្សាទី3ហៅថាផនឌាគិរិកៈបរិយត្តិសិក្សារបស់ព្រះអរិយបុគ្គលហ្នឹងគឺថាលោកសិក្សាដើម្បីអីលោកជាព្រះអរហន្តទេប៉ុន្តែសួរថាលោកអស់កិច្ចហើយក្នុងការចម្រើនហើយប៉ុន្តែលោកសិក្សាដើម្បី
ແລະປານໄດ້ລູກອັກກັດໃນການຈໍາເລີນອີ່ຕິດໃຫ້ສາວລາສະກັດນັ້ນຄືອັດໃຫ້ນະຈັ່ງក្រោយມາ ភិក្ខុគន្ធកថាມັນອາດឆ្លើយបានពីព្រោះលោកមិនដែលប្រតិបត្តិលោកមិនដែលពាល់ត្រូវនៅក្នុងធម៌នោះណាមិនដែលពាល់ត្រូវនៅក្នុងខ្លឹមសារនៃធម៌នោះអញ្ចឹងលោកអត់អាចដើម្បីយល់បានសួរអំពីឈានពីតាំងពីបឋមឈានទុតិយៈឈានតតិយៈឈានចតុតិយៈឈានបញ្ញមៈឈានទៅក៏ឆ្លើយមិនចេញ សួរអំពីអត្តន័យខ្លឹមសារវិបស្សនានឹងយ៉ាងណាទទួលបានអារម្មណ៍បែបម៉េចសមាធិនឹងក៏លោកឆ្លើយមិនចេញហើយងាកមកសួរលោកម្ចាស់ជាវិបស្សនាថេរៈនេះលោកឆ្លើយបានទាំងអស់ទៀត
krup khlia krup lobas da preah samma samput pa ang dandang sua nung kư lok chlai ban tong ah hai ka thveu doich ni mun men pchanh te pantae aoy bhikkhu chea kon ne ka thae nung lok dang na aoy lok dang na aoy lok dang tha rian thua men dambei pchanh chal ke te rian thua dambei protibat khluon roloh khluon chanh cha tok hai ko rian thua nung dambei protibat phang dae pel no aing bikho nung con để cả thái yên không mang ra để mặc kia nó bị bôi sậy ắt chảnh hay nực khơi nhỉ sầm lái như bao ai nung đôi chỉ miên riên sâu đấy thế mới có chết nên lục chạ thua nó không cả prati bán đấy để bị bỏ bê là dương prati bán tới thua khác cứ chạ thua tới khơi chẳng vô đắng đôi thay chầm ra là sọc tóc bài là sọc nung tới vô đắng làm việc sọc nung tới hay vô đăng làm việc sập nâng tới nỉ dây bài ca pol tới mình men nỉ dây bài chạm thế nè vừa khó khăn như vậy bây giờ bây giờ mà xăm put vào ông trung ban thưa sa thủ ca anh mô tình nia sa thu đào bây giờ đào bị khó vì bác sẽ cả thay ra nâng ạ tê và đa đằng lại khăn ông sai anh cao để chạc vào miền tê và đa để thật nó khăn ông than tóc sẽ ta dìm mê rồi hô tật đào bùm lô cái nó đến cứ thay chui ai bố sắp sa thủ ca nâng tam bây giờ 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 bên nô phi khẩu sang tầng lai đã chỉ sắc chỉ âm tê vi sắc kia sắc thi và ha rắc rộ bọc phi khẩu đã chỉ nẹ chê cầm bì và trai bị đỏ đến khăn ế bệnh sà mà sàm bụt bệnh sà mà sàm bụt tâu sở sao bọc cul cứ mở hoa lời cạ phi khẩu chắc là ngôn khlau ắt mơ sở sao ắt mơ thơ sắp xa thủ ca đào cru rộ bò dương cru bò dương nẹ pra chá nẹ chê đăng á chăm cả pi và trai bay đọt tầng ốc sốt rốt mọt miên cho lọc mà clear thế hay mình thơ xa thủ cá bài tới chia lược tầm căng giờ xa đó mà hoa là bị khổ đại bị khổ chá là ngôn khai đăng ấy đúng không ạ nhắc miên đăng ta bè ra hòn này nè thế sân đàn chứ bà thôi chốn miên đăng bè ra hòn này thế đó chẳng tới bà ông có trông tra xua thầm mình yêu bị khổ tầng lai tên nè tầng ốc nia cầm bông bà chung khá nia này dây bì rương ấy đúng không ạ bà ông có bàn xua chẳng vì khẩu tầng lái bộ vì khẩu nó ăn chè cả họ đấy giờ mai nó ăn miên chè cả họ ấy thế để xui giờ mấy cứ sao anh chẳng ai bạn thả bỏ bớt bọn nhưng bọn nó này dìm pi ca đây bọn phương xa tụ ca đào vì khẩu mà hà là vì khẩu cha nâng đây là ngôn riêng sâu đây nâng hay prom tăng ti và đa ấy ấy nâng hay kru khi nhom bọn nó chè đằng chân hay đây bạn bọn mình sống bây giờ còn là xa nó ạc miên thả mình yên vì khổ tầng lại cru rồi bọn nẹ nâng đô chìa nẹ xì chú nô khuyên cô ở kê tê bọn ưu ti ho nhận đẹp cru rồi bọn nẹ nâng đô chìa nẹ xì chú nô khuyên cô ở kê bạn đây thả chìa niê cùng viên cô tê bê na khuyên cô hai đánh cô dọc thờ vinh ai mà chạc kê rập lùi gió kê cái gió cô thì mình thấy thấy ban đã ơi cô đào đai cái mình thấy ăn miên thủ rễ từ thay ấy và to tiết thế bên nó cru rồi bọn nẹ nâng mẩn ai từ tua ba nơi bánh chạc cổ rồi cứ tật đọc cô pram giang đôi tại bàn lược bị lịch nghịch mấy nhớ đến miền tật đọc cô chu tật đọc cô khắp tật đọc cô thla tật đọc cô sra nâng tật đọc cô rồng ngoa môi bộ bộ mùi rùm bố chẳng ăn trâu thế đến mùi rùm bố bạn ấy ta thật đọc cô pram giang nâng mình miên chấm nách đào nẹ xì chua thế vì miên chấm nách tại nẹ đá chưa mà chả nè bọt rồi bỏ dương cư vì khổ vì bác sẽ cạn thay rãn lô cư chưa mà chả vì bố lô kì nẹ bỏ tị bắt đời tốt ban tờ tốt rô chết đời bất nây bánh chạc cô rô nâng ạ vô lúc ban tự tuôn nâu nhiên lúc tự tuôn nâu vì mất tệ ruột lúc tự tuôn nâu ca ọt tư này kể lại ấy giả ná cứ lúc đăng cho bà thế cả nà nâng nhầm cả nà xong lược và nâng hay bà to tớ xong bà kênh cam thị này đo lùm chạp ôn cả nà xong ọ bà cún nà lúc rù sang kè rạ kê táo đại bàn lược láng tiện tôn chú mùi nâng rương xa hai giả cạ phì khô nà chia xong lanh nâng kênh bì rúp tiện tôn chú mùi nâng ca chứ rơ rơ nếu không có bỏ tế bắt thô mỗi cứ bỏ tế bắt vô vị bác sản á thủ rẽ bí vô cân thạ thủ rẽ là mình mình còn thẻ nè gú là cân thạ thủ rẽ là còn thạ nó cứ dừng dưới thác cùng bí
ណាកន្ថៈហ្នឹងកន្ថាំងឧកន្ហាតៃតិដូចជាកន្ថោពេលអ្នកដែលកាន់យកនៅកម្ពីដីកាដែលហ្នឹងឈ្មោះថាកន្ថៈអាហ្នឹងបើស្អីយើងគិតតាមភាសាបាលីហើយដល់តាកតងជាមួយនឹងគាថាដែលព្រះសម្មាសម្ពុទ្ធបរមគ្រូជាម្ចាស់បានលើកឡើងគឺមានបទបាលីនឹងវែងជាងគេក្នុងចំណោមគាថានៅក្នុងយមកវៈទាំង14រឿងនៅក្នុងយមកវៈហ្នឹងគឺមានបទបាលីថាពហុមពេជេសហិតังភាសមាណោអ្នកតក្ការោហោតិនេរោបមត្តោគោបោវៈគាវោកណយ៉ាងបរេសੰអ្នកភកវាសមញ្ញសហោតិហ្នឹងគឺបទបាលីហ្នឹងយើងប្រែជាខ្មែរថាបើនរជនដែលបានពោលពាក្យណាប្រកបដោយប្រយោជន៍សំបីច្រើនជាអ្នកមាននៃសេចក្តីប្រមាទជាអ្នកមិនបានធ្វើពាក្យតាមពាក្យទាំងនោះរមែងជាអ្នកមិនមានចំណែកនៅសាមញ្ញផលឡើយដោយលោកគ្រូបានលើកឡើងយ៉ាងប្រៀបបានដូចជាអ្នករិសាគោហើយមិនស្គាល់នៅរស់នៃគោដូចឆ្នោះឯងអានេះគឺនៅក្នុងគាថាទី1ហើយមានច្រើនណាខ្ញុំណាគឺមានដល់ទៅច្រើនអសក្នុងមួយគាថាមួយគាថាដល់នៅក្នុងចំណែកគាថាទី2គឺព្រះអង្គត្រាស់សម្ដែងថាអបំពេជេសហិតังភាសមាណោធម្មសហោតិអនុធម្មចារីរាគញ្ចតោសញ្ចបហាយៈមោហំណាសត្ថម្មបជាណោសុវិមុតិចតោអនុបាតិយាណោឥធិវាហុរង្គវាសភកវាសាមញ្ញសហោតិអានឹងគឺថាបុគ្គលដែលជាអនុធម្មចារីក៏ណែបានន័យថាជាអ្នកប្រព្រឹត្តនៅធម៌ដល់សំគួរដល់ធម៌ក៏ណែអនុធម្មចារីហ្នឹងជាអ្នកពោលនៅពាក្យសំបីមានប្រមាណតិចក៏ណែអបិញ្ចៈហ្នឹងគឺថាអបੰងហើយនឹងចៈគេថាជេរប្រសិនបើពុគ្គលរីបុគ្គលភាសមាណោកាលពោលក៏ណែណាសហេតังនៅពាក្យដែលមានប្រយោជន៍អបੰងអបិសំបីតិចតួចមានន័យថាមួយគាថាកន្លះគាថាពីរគាថាក៏ណែដល់តិចតួចក៏ដោយប៉ុន្តែពាក្យហ្នឹងគឺជាពាក្យមានប្រយោជន៍ក៏ណែណាដើម្បីកំចាត់បងនៅអីរាគញ្ចតោសញ្ចៈមោហំបហាយៈក៏ណែគឺថាលះបងនៅរាគៈលះបងនៅតោសៈគឺលះបងនៅមោហៈក៏ណែដែលមានបទបាលីថារាគាំងតោសੰមោហੰចៈហ្នឹងបើយើងដាក់តាមប្រយោគបាលីទៅបហាយៈលះបងលះបងណាបហាយៈហ្នឹងគឺថាលះបងនៅអីថាលះបងនៅរាគៈរាគាំងចៈនៅរាគៈមួយតោសੰចៈនៅតោសៈមួយមោហੰចៈនៅមោហៈមួយហើយបុគ្គលនោះឯងបុគ្គលនោះហ្នឹងបុគ្គលណាគឺអនុធម្មចារីជាអ្នកប្រព្រឹត្តធម៌ហ្នឹងគឺថារមែងបាននៅសុវិមុតតិចតោក៏ណែគឺថាបានរួចឆ្លាស់នៅចិត្តល្អហើយអាចទៅជាបុគ្គលដែលមិនមាននៅការសិក្សាធម៌ទៀតឡើយណែដែលឲ្យឈ្មោះថាអសិក្ខៈហ្នឹងក៏ណែនៅក្នុងពុទ្ធគាថាហ្នឹងធម្មសៈហោតិអនុធម្មចារីនៅក្នុងទីនេះគឺសំដៅទៅលើថាអសិក្ខៈធម៌អសិក្ខៈធម៌ក៏ណែអសិក្ខៈធម៌ហ្នឹងគឺថាល្អណាស់សម្រាប់បុគ្គលដែលបានឃើញធម៌ហើយប្រតិបត្តិនៅធម៌ដល់សំគួរដល់ធម៌ក៏ណែឃើញរបស់តិចប៉ុន្តែមានការប្រតិបត្តិហ្នឹងហើយខ្ញុំណាសូមរុះបល័យខាងដើមមកវិញថាពហុងជេសហេតังសហេតังទីនេះគឺសំដៅដល់ពុទ្ធវចនៈពុទ្ធដីកាដែលបុគ្គលជាគន្ធៈហ្នឹងបានចេះបានចាំបានសិក្សារៀនសូត្រច្រើនប៉ុណ្ណាក៏ដោយប៉ុន្តែមានសេចក្តីប្រមាថជាខាងចុងក៏ណែច្រើនប៉ុណ្ណាក៏ដោយប៉ុន្តែមាននៅសេចក្តីប្រមាថជាខាងចុងថាមិនបានប្រយោជន៍ទេមិនបានប្រយោជន៍ច្រើនទេអាហ្នឹងគឺថាប៉ុណ្ណឹងហើយដល់អាឃ្លាទី2ធម្មសហោតិអនុធម្មចារីពាក្យហ្នឹងគឺថាសំខាន់ណាស់ត្រង់ដែលថាអនុធម្មចារីអ្នកប្រតិបត្តិនៅធម៌ដល់សំគួរដល់ធម៌ហ្នឹងគឺថារហូតដល់បាននៅសុវិមុតតិចតោគឺថាអសិក្ខធម៌ដែលបុគ្គលហ្នឹងបានប្រតិបត្តិហើយឥឡូវនេះគឺសូមរតនានិមន្តលោកគ្រូបន្តិចថាតើអសិក្ខធម៌ដែលជាអនុធម្មចារីប្រតិបត្តិធម៌ហ្នឹងគឺថា
មានខ្លឹមសារអីយ៉ាងណានៅគ្រូជាម្ចាស់សូមជួយបំពេញបន្ថែមសូមប្រធានេះគណៈសាធុអរគុណណាស់ដែលសាតែមកនោះតិចដែរហើយគណៈហើយខ្ញុំណាសូមបន្ថែមតិចដោយសារມັນចង់បន្តទៅថ្ងៃស្អែកទេគណៈព្រោះស្អែកយើងទុកវិគិតថាឲ្យលោកប្អូនបានលើកឡើងនឹងដូចជាទលំទលាច្រើនហើយពុយពោប្រល័យគណៈប្រែពីប្រល័យមកសេចក្តីវាគ្រប់ហ្មងគណៈអត់បាត់មួយទេដូចពីការកំចាត់នៅទោសៈមោហៈ រិយគៈហ្នឹងគឺថាប្រែចេញពីបាលីមកវាច្បាស់យ៉ាងហើយរហូតទៅដល់ការដែលបានដល់កំចាត់ទៅដោយអីកំចាត់ទៅដោយតតង្កៈវិមុតតិគណៈតតង្កៈវិមុតតិនិងវិខំភៈវិមុតតិសមុច្ឆេតៈវិមុតតិហើយនិងបដិបស្សតិវិមុតតិនិងសរណៈវិមុតតិគណៈគណៈនេះធัวដែលចូលទៅកំចាត់នៅរិយគៈទោសៈនិងមោហៈ ចូលទៅកំចាត់នឹងដែលយើងថាតតាំងកៀបបហានឹងគឺកំចាត់មកគណៈណាហ្នឹងបានមកគណៈហ្នឹងដល់វិខំភៈវិមុតតិនឹងសរណៈវិមុតតិហើយអស់ទៅនៅការប្រកាន់ក្នុងខណ្ឌគណៈថាអស់ទៅរលីងក្នុងការប្រកាន់នៅក្នុងខណ្ឌក្នុងលោកនេះនិងលោកដតីវាអត់មានអីប្រកាន់ទេតែខណ្ឌនឹងទៅជាយ៉ាងនេះខណ្ឌនឹងទៅជាយ៉ាងនោះហើយវាអស់ក្នុងការប្រកាន់នឹងព្រោះអីព្រោះថាឃើញច្បាស់ក្នុងបដិបស្សតិហ្នឹងនឹងនិសរណៈនិសរណៈបដិវ
cắt đạch nó cả mục bà tiên, cắt đạch nó thật tục bà tiên, nâng xây lập bọt tập ra mẹ xa, nâng ạ tục bà tiên. Ả tục bà tiên rư có hào thà ạ tục và tục bà tiên. Cái này hay, nó không nông xảy cái đây, nó tiết lục bà chạy thà, lục bà chạy thà, cầm nơ này ạ xây khả thù. Cầm nơ này ạ xây khả thù, nâng lục xảy đánh thà tì mùi bàn đào xây lạc hẳn. Cầm nô sân. Cái nào con cầm nô. Con cầm nô sân bà lô của ta sân bò rồi sắp xa đó nè. Tí bí xà mà thị khăn. Côn rưu có cầm nô nây xà mà thị. Tí bấy cứ bành nhà khăn. Cứ cầm nô rưu có con này bành nhà. Bà tọa mò tiết vì mọt tệ khăn. Vì mọt tệ khăn. Côn nây vì mọt tệ. Hay nâng vì mọt tệ nhiên là tia xà nạ khăn. Cứ côn này vì mất tế nhiên là tia sản ác hẳn năng ái đại chia cùng nơ cơ tốc đòi ca pro tế bắt ruột hơi nó không nông sản đàn rồi bà bè rây bà cô nơ để miên miên tăng tục nó không nông nô ai cái này lục bôn miên ấy bà tăng tiết nè xôm ơ bà côn lục rú đại bàn lược là ngờ tiệm tôn chung nguy nâng ca bình chọc bà rương đi đại xa mong có xóm rúm hay kia tha nâng cử vên bàn chìa ơn thma mần bạn đã bỏ bài tôi tạm bẹp ở cả lốt bị dục này vì sao bà lấy thế bằng tay con là bài kháng chung đã nói kháng chung bà lấy nên cứ miệng đã thay diện mà cả việc cố bạc thả màu là bạc thả màu đi việc tì mũi diện mà cả việc cố chung mua thay diện mà cả việc nít thể tó chọc hơi chọc hơi chọc nó không ngờ ngày ní ở đây nhiệt nhộp ba sọ ba xì ca nhưng tăng chê tần na chê rác thà là nơi khăn ông ca bàn sát đập nơi rương ti đọc buôn nơi xa hai giờ cả vị khổ ní cứ đã đòi tực chất chê rác thà là chê bộ côn ạ sẽ cả thô nâng ạ đây là cổ bàn lơ cái hai thà chê côn là thô đọc phong phô đây chê côn là thô đọc phong phô để chắp chôl tự khăn ông xây là khăn xây là khăn nơi là côn cứ xây là bàn thay ra xa mô cứ thà giang trở chê
ណាយ៉ាងតិចយ៉ាងល្អដែលថាយើងនឹងបានសិក្សាបានលំអិតលំអន់ទៅលើការគោរពការប្រតិបត្តិដូចជាវិបស្សនាថេរៈហ្នឹងណាគេលោកខំប្រតិបត្តិធម៌យ៉ាងជាច្បាស់ហើយគឺថាដូចជាទឹកអញ្ចឹងគឺតិចយ៉ាងបានព្រះអង្គសម្ដែងថា ជាសីលខណ្ឌនឹងគេថាគុណគឺសិលសមាធិខណ្ឌគុណគឺសមាធិបញ្ញាខណ្ឌគុណគឺបញ្ញាវិមុតតិខណ្ឌគុណគឺវិមុតតិគឺការរួចចាក់វិមុតតិញ្ញាណទស្សនខណ្ឌគឺថាការបានដឹងនៅគុណវិមុតតិញ្ញាណនឹងឯងគេថាយ៉ាងប្រសើរក្រៃលែងណាសម្រាប់ពុទ្ធបរិស័ទបាទសកបាសិកាហើយខ្ញុំកាលណាក៏មានចិត្តជ្រះថ្លាយ៉ាងក្រៃលែងក្នុងការបានស្ដាប់នៅក្នុងអយមកវៈដែល ជាពុទ្ធដីកាដែលព្រះអង្គទ្រង់ត្រាស់សម្ដែងជាគូជាគូដើម្បីបានបង្ហាញប្រុសដល់សពសត្វនឹងឲ្យដឹងអំពីហេតុហើយនឹងផលយ៉ាងជាច្បាស់ខ្ញុំក៏បានមានការចូលរួមមានប្រមាណប៉ុណ្ណឹងសូមប្រគេនដល់គ្រូជាម្ចាស់រតនៈតាមតាមគណៈសាធុអបគុណលោកម្ចាស់សាវនៈថេរោសឹមសេងដែរដោយសារតែលោកម្ចាស់បានលើកឡើងថ្ងៃនេះគឺយើងបានជជែកគ្នាច្រើនហើយជុំវិញបញ្ហា ជុំវិញបញ្ហារឿងបញ្ចប់របស់យមកវៈយមកវៈបញ្ចប់ថ្ងៃនេះគឺរឿងសហាយភិក្ខុភិក្ខុដែលជាមិត្តសម្លាញ់នឹងគ្នានឹងហើយសង្ឃឹមថាញាតិញោមបានស្ដាប់បានស្វែងយល់បានជាប្រយោជន៍ព្រះធម្មវិស័យទេសនានេះពេលដែលចប់ទៅគឺជនទាំងឡាយដល់ច្រើនបានសម្រេចនៅព្រះសោតតាបនៈបុគ្គលជាដើមយ៉ាងច្រើនគ្នានឹងបាន សម្រាប់ប្រយោជន៍ទាំងឯងហើយញាតិញោមបានស្វែងយល់នៅក្នុងខ្លឹមសារនេះថ្ងៃស្អែកអាត្មានឹងបញ្ចប់ហើយសូមត្រេកអរអនុមោទនីដល់ការសម្ដែងវគ្គនេះមាន14រឿងណាញាតិញោមមានចក្របាលថែរហូតដល់សហាយភិក្ខុនឹងគឺ14រឿងអញ្ចឹងថ្ងៃស្អែកអាត្មាទាំងពីរអង្គនឹងសរុបខ្លឹមសារត្រួសត្រាស់ឡើងវិញទាំង14រឿងនោះ ទាំង14រឿងនឹងតាំងតែពីព្រះចក្របាលថារហូតដល់ភិក្ខុជាសម្លាញ់នឹងគ្នាពីររូបដែលឈ្មោះថាសហាយកៈភិក្ខុនឹងឯងហើយសូមប្រគេនថ្វាយបុណ្យដល់សម្ដេចព្រះជាគណៈព្រះមន្ត្រីសង្ឃព្រះថេរានុថេរៈគ្រប់ព្រះអង្គញោមញាតពុទ្ធបរិស័ទទាំងអស់គ្រប់គ្នាទាំងណាបានបន់បានកុសលយ៉ាងច្រើនមហិមានណាដែលយើងបានសម្ដែងអំពីព្រះពុទ្ធគាថាបាន 14រឿងតែនៅក្នុងយមកវៈហ្នឹងបានជាបច្ច័យចំណែកបុណ្យឧបនិស្ស័យជាបច្ច័យរួចចាក់ទុកគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនីនៅពេលនេះវត្តមានទូលគុំខ្ញុំកណាទាំងពីរព្រះអង្គសូមនមស្ការអូនកាយក្រាបថ្វាយបង្គំលានិងចម្រើនពោលី